ខ្ញុំបាទសូមគោរពជម្រាបសួរចំពោះប្រិមត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានបាទបាទថ្ងៃនេះដែរខ្ញុំបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយបាទដែលមានចំណងជើងថាលោកជំទាវបានស្រីមុំបញ្ជាក់ជុំវិញរឿងក្តៅកគុកនៃការសម្រេចបណ្ដាញគ្រូពេទ្យម្នាក់ចេញពីក្របខ័ណ្ឌបាទគឺនៅខេត្តបៃលិនបាទលោកជំទាវបានស្រីមុំបានជាអភិបាលខេត្តបៃលិនបានប្រាប់កោះសន្តិភាពនៅរសៀលថ្ងៃទី20ខែមីនានេះជុំវិញការសម្រេចរបស់លោកជំទាវក្នុងការបណ្ដេញគ្រូពេទ្យម្នាក់ចេញពីក្របខ័ណ្ឌនៃមន្ត្រីមន្ទីរសុខាភិបាលខេត្តបៃលិនលោកជំទាវបានស្រីមុំបានលើកឡើងថាគាត់មិនមែនជាមន្ត្រីជួរមុខផងគ្រាន់តែគាត់មានឈ្មោះជាមន្ត្រីប៉ុន្តែគាត់មិនបានធ្វើអីទេប្រមុខរាជរដ្ឋាភិបាលយើងជាពិសេសបាទខ្ញុំតែម្ដងមិនដែលធ្វើអ្វីផ្ដេសផ្ដាសនឹងមិនត្រូវរឿងនោះទេទោះបីគាត់ក្នុងគណៈបកណាក៏ដោយយើងមិនប្រកាន់ទេឲ្យតែចូលរួមចំណែកដើម្បីសង្គមដើម្បីប្រជាជនកុំឲ្យតែធ្វើការងារនឹងឆ្លោះគ្នាអីទៅបានហើយលោកជំទាវបានស្រីមុំបានបន្ថែមថាលោកជំទាវមិនប្រកាន់មិនខឹងនឹងការរិះគន់ទៅលើចំណាត់ការរបស់លោកជំទាវក្នុងការបណ្ដេញគ្រូពេទ្យនោះចេញពីក្របខ័ណ្ឌនោះឡើយដោយសារតែអ្នកលើកឡើងរិះគន់លោកជំទាវបាទតាម Facebook នោះមិនបានដឹងរឿងពិតលោកជំទាវអភិបាលខេត្តបានបញ្ជាក់បន្ថែមទៀតថាការសម្រេចក្នុងការបណ្ដេញមន្ត្រីសុខាភិបាលនៃមន្ទីរសុខាភិបាលខេត្តបៃលិនរូបនេះបាទចេញពីក្របខ័ណ្ឌមិនមានការប្រែប្រួលទេព្រោះរឿងនេះមិនមែនមួយថ្ងៃពីរថ្ងៃឯណាគឺរាប់ឆ្នាំមកហើយការងារកំហុសគាត់មិនមែនមួយថ្ងៃបាទពីរថ្ងៃនឹងឯណាអត់ទេបាទលោកជំទាវបានស្រីមុំបន្តថាតែត្រូវតែជឿជាក់លើខ្ញុំខ្ញុំមិនចេះតែធ្វើផ្ដេសផ្ដាសទេបងប្អូនណាបាទក៏ជាបងប្អូនទាំងអស់ទាល់តែថាយើងបាទទៅលែងរួចក្នុងលក្ខខណ្ឌមួយបាទដែលថាយើងទៅលែងរួចតែម្ដងបាទសូមរំលឹកថាកាលពីថ្ងៃទី19ខែមីនាឆ្នាំ2021លោកជំទាវបានស្រីមុំបាទជាអភិបាលខេត្តបៃលិនបានចេញដីកាសម្រាប់បណ្ដិញលោកខមមនីកុសលបាទចេញពីក្របខ័ណ្ឌមន្ត្រីសុខាភិបាលជាន់ខ្ពស់មូលហេតុបាទត្រូវបានលោកជំទាវអភិបាលខេត្តលើកឡើងថាប្រព្រឹត្តកំហុសនិងការស្គមស្គងក្នុងវិជ្ជាជីវៈបាទយ៉ាងណាក៏ដោយចំពោះការសម្រេចរបស់លោកជំទាវអភិបាលដូចនេះបាទត្រូវបានមហាជនរួមទាំងថ្នាក់ដឹកនាំមួយចំនួនផងបានលើកឡើងច្រើនតាម Facebook ក៏ដូចជាក្រុម Telegram បាទតែយ៉ាងណាក៏ដោយនៅពេលលោកជំទាវអភិបាលខេត្តបៃលិនរួមទាំងរដ្ឋបាលខេត្តបៃលិនចេញប្រកាសបំភ្លឺដូចនេះនឹងធ្វើឲ្យមហាជននិងថ្នាក់ដឹកនាំមួយចំនួនជ្រួតជ្រាបពីដំណើររឿងនេះមកកាន់តែច្បាស់ថែមទៀតមុនពេលអភិបាលខេត្តបៃលិនបានចេញសេចក្តីសម្រេចនេះលោកខំមូនីកុសលបាទជាមន្ត្រីនៅការិយាល័យបង្ការនិងគ្រប់គ្រងជំងឺនៃមន្ទីរសុខាភិបាលនៃរដ្ឋបាលខេត្តបៃលិនបានសរសេរបង្ហោះ Facebook Page ឈ្មោះខំមូនីកុសលបាទដោយដាក់ចំណងជើងថាបញ្ហាដែលពេទ្យប្រចាំការនៅមន្ទីរបាក់ខេត្តបៃលិនមិនគួរនឹងទទួលបាទ Facebook ដដែលលើកឡើងថាមន្ត្រីពេទ្យជាបុគ្គលិកស្រីបាទត្រូវបានបងប្អូនយើងដែលកំពុងធ្វើចតាលិស័កយកកញ្ចប់បាយគប់ចំមុខពេទ្យប្រចាំការតាមមណ្ឌលចតាលិស័កធ្វើការសឹងតែ100ចម្ពុះហើយនៅតែទទួលបានការប្រមាថបែបនេះទៀតបាយមិនឆ្ងាញ់បាយផ្អូមបាយឆៅឡាមិនមែនពេទ្យគួរទទួលខុសត្រូវផ្ដាច់មុខអញ្ចឹងទេបាទការងារចែកបាយក៏មិនគួរតែបាទពេទ្យជាអ្នករ៉ាប់រងតែឯងដែរបាទ
មន្ត្រីមកពីមន្ទីរពាក់ព័ន្ធគួរតែរួមចំណែកជួយមិនមែនមកអង្គុយលេង Facebook ក្នុងតង់និងថតរូបបង្អួតគេទេបាទអរគុណចំពោះការតាមដានទេសនារបស់ប្រិមត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទក៏សូមមេត្តាជួយចុចលាយស្អែបាទជួយ Subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗចំណេះដឹងថ្មីៗជាបន្តបន្តជារៀងរាល់ថ្ងៃផងដែរបាទសូមអរគុណសូមគោរពលា Bình có say nơi tai rung chạm chuột snai.